ុះបានលើកឡើងអំបញ្ញមិញហើយថាអឺនៅក្នុងស្ថាប័នរដ្ឋគឺមានរដ្ឋសភាសមាជិករដ្ឋសភាគេជជែកគ្នាគេជំនុំគ្នាដូច្នេះពលរដ្ឋមិនមានលទ្ធភាពអាចជំនុំនឹងរដ្ឋសភាបានទេគឺមានតែឱកាសផ្ដល់ឲ្យពលរដ្ឋជំនុំគ្នាដើម្បីស្ថាបនារិះគន់ក្នុងស្ថាបនាកុំឲ្យជេរឌីលគ្នានោះនឹងកម្មវិធីនឹងបន្តទៅមុខទៀតហើយបន្តិចទៀតនេះខ្ញុំនឹងបើកប្រព័ន្ធទូរស័ព្ទបើសិនបើលោកអ្នកស្ដាប់ចង់សួរជាសំណួរឬមតិយោបល់ខ្លីៗមកកាន់លោកពូមកស្នងដោសូមអញ្ជើញទៅពីបន្តិចទៀតនេះខ្ញុំនឹងបើកតាមរយៈទូរស័ព្ទ0875055105និង0936672105លោកអ្នកបានស្គាល់ហើយលេខទាំងពីរហ្នឹងគឺចូលជារៀងរាល់ថ្ងៃក៏ប៉ុន្តែមុននឹងបើកប្រព័ន្ធទូរស័ព្ទហើយនឹងសួរទៅពូទៀតនោះខ្ញុំសូមឆ្លៀតឱកាសនេះហើយខ្ញុំទើបបានទទួលព័ត៌មានថាកម្មវិធីសម្លេងជួងរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនេះគឺថានឹងចាក់ផ្សាយឡើងវិញនៅក្នុងបញ្ជុំសម្ពោធឃុំដូច្នេះខ្ញុំសូមឆ្លៀតឱកាសនេះជម្រាបជូនអរគុណស្ដាប់ចាំរងចាំតាមដានស្ដាប់ហើយធ្វើការពិចារណាបន្តទៀតចាស់តទៅនឹងគណៈបកនយោបាយកម្មវិធីសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងផ្សាយឡើងវិញនៅវិទ្យុសម្ពោធឃុំសម្លេងប្រជាពលរដ្ឋ FM 105 MHz កម្មវិធីនេះមានការចាក់ផ្សាយពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យផ្សាយពីម៉ោង10ព្រឹកដល់ម៉ោង11បាទកម្មវិធីនេះនឹងចាប់ផ្ដើមផ្សាយនៅថ្ងៃទី1ខែ12ឆ្នាំ2017ថ្ងៃស្អែកហ្នឹងតែម្ដងគឺវេលាម៉ោង10ព្រឹកគឺកម្មវិធីសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងវិលត្រឡប់មកជួបអស់លោកអ្នកស្ដាប់ផ្សាយជាថ្មីម្ដងទៀតអាស្រ័យដូចបានជម្រាបជូនខាងលើសូមអស់លោកអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋជ្រាបជាព័ត៌មាននិងរងចាំតាមដានស្ដាប់តាមការគួរហើយធ្វើការពិចារណាបើសិនជាការផ្សាយនឹងមានលើកលុះអីត្រង់ណាមួយនោះដូច្នេះដោយសារតែវិទ្យុសម្បុកឃុំបានអនុញ្ញាតឲ្យសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលមានលោកខមវិស្នាជាប្រមុខនោះឡើងចូលមកផ្សាយឡើងវិញហើយខ្ញុំជម្រាបសួរពូតែម្ដងទៅបាទកាលពីប្រហែលខែមុនពូដូចបានបិទផ្សាយម្ដងហើយបិទពូណាក់សម្រាប់បិទតែម្ដងប៉ុន្តែឥឡូវនេះវិទ្យុសម្បុកឃុំបើកឲ្យមានការផ្សាយនៅក្នុងម៉ោងផ្សាយរបស់វិទ្យុសម្បុកឃុំឡើងវិញខ្ញុំចង់ឲ្យពូជម្រាបជូនអរគុណស្ដាប់ថាតើមានមូលហេតុអីបានជាអនុញ្ញាតឲ្យសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងធ្វើការចាក់ផ្សាយឡើងវិញបាទបាទខ្ញុំសូមអរគុណលោកអសថាខ្ញុំគណៈបកណាក៏ដូចជាគណៈបកណាដែរជាពិសេសគណៈបកសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំត្រង់ហើយខ្ញុំមិនយកអ្នកណាជាសត្រូវទេពេលណាដែលមានកំហុសអ្វីមួយខ្ញុំគិតឃើញថាវាប៉ះពាល់ដល់កិត្តិយសវិសុទ្ធខ្ញុំត្រូវនិយាយជំនាបបើគេចង់បន្តត្រូវគេកែតម្រូវបើគេចង់ឈប់គួរឈប់ទៅប៉ុន្តែនៅមករយៈឥឡូវហ្នឹងគាត់ចង់ផ្សព្វផ្សាយឡើងវិញនៅក្នុងការផ្សព្វផ្សាយរបស់វិសុទ្ធសុភមFM105ជាងនេះខ្ញុំស្វាគមន៍ទីមួយខ្ញុំថាគាត់ជាអ្នកប្រជាធិបតេយ្យហើយលោកគឹមវាសនាជាអ្នកស្នេហាជាតិមួយដែរមនុស្សយើងមិនដែលត្រូវទាំងអស់ទេប៉ុន្តែទស្សនៈរបស់អ្នកនយោបាយគាត់ដឹកថាគាត់ត្រូវទាំងអស់អានោះគឺជាចំណុចមួយខ្លាំងសម្រាប់អ្នកប្រជាធិបតេយ្យប៉ុន្តែអ្នកដែលស្ដាប់គ
ាត់ថាអឺមកពីចេះមកពីចុះប៉ិនអាចចេះចុះនឹងជាធម្មតាឯងយើងនិយាយឲ្យចំមើលគឺថាព្រះសំណាក់ឧត្តមក៏អត់អាចបំពេញចិត្តអ្នកមនុស្សទាំងអស់គ្នាបានដែរដូច្នេះយើងស្ដាប់ទៅយើងយកបានយើងយកទៅបើថាយើងយកបានយើងកុំយកទៅហើយយើងគិតថាមិនល្អអាគាត់អានឹងគឺរឿងរបស់យើងប៉ិនបើសិនគេស្ដាប់អ្នកណាមួយដែលនិយាយរបៀបគេហើយយើងចង់ចង់ណែនាំគេឲ្យធ្វើដូចយើងវាទៅអត់យើងមិនអាចបខំគេគេក៏មិនអាចបខំយើងហើយយើងជឿទៅដូច្នេះហើយបានយើងបង្កើតកម្មវិធីមតិពិបាកគឺក្នុងពេលហ្នឹងឯងគាត់មានសិទ្ធគាត់ស្រឡាញ់មិនស្រឡាញ់គាត់និយាយទៅប៉ិនក្នុងនាមស្ថាបនាកុំយកជាសត្រូវកុំតេះដៀលកុំឆ្លោះគ្នាវាអត់ប្រយោជន៍ទេបងប្អូនពីព្រោះយើងរបបដឹងខ្លួនឯងខ្មែរយូរទៅមិនទៅមុខកាន់តែថយក្រោយឥឡូវច្បាប់មានអស់ហើយតែមានអស់ហើយយើងអត់អាចប្រឆាំងទៅលើច្បាប់បានទេពីមុនយើងនិយាយចេះនិយាយចុះឥឡូវយើងនិយាយអត់បានហើយយើងនិយាយបានពេលណាបន្តមានច្បាប់ពេលណាដែលមានច្បាប់យើងនិយាយអត់បានហើយច្បាប់ក៏ធ្វើហើយហើយតែធ្វើហើយចប់ហើយអានោះទៅយើងយល់ពីបញ្ហាហ្នឹងប៉ុន្តែមានដំណោះស្រាយមួយសម្រាប់ខ្មែរយើងទាំងអស់គ្នាចំនួនពលពតអត់មានទេគឺវាសម្លាប់យើងរហូតយើងអត់ដឹងថាថ្ងៃណាមួយយើងអាចរួចខ្លួនទេប៉ុន្តែឥឡូវហ្នឹងទោះជាយ៉ាងណាក៏ដោយយើងមានការបោះឆ្នោតប្របាកមិនប្របាកយុត្តិធម៌មិនយុត្តិធម៌ក៏យើងមានជាប់មួយចេញចោលដៃចលក់បោះឆ្នោតថាយើងចង់បានអីយើងមិនចង់បានអីតែយើងស្របគ្នាសហការគ្នាចុចទៅអានឹងបានដូចសេចក្តីប្រាថ្នាហើយប៉ិនបើសិនជាយើងមានកំណត់ថាខ្ញុំសូមទោសដោយគណៈបកសង្គមជាតិអញ្ចឹងថាខ្ញុំមិនគ្រប់ត្រូវហ្មងគឺខ្ញុំការពារអ្នកប្រជាធិបតេយ្យរហូតដល់ជាប់គុក3ដងហើយហើយបាតកម្មពួកខ្ញុំចូលរួមនេះប៉ុន្តែខ្ញុំនឹកឃើញថាត្រូវយើងហ៊ានប្រឈមមុខអ្នកនយោបាយដែលយើងស្រឡាញ់នឹងដើម្បីកុំឲ្យអ្នកទាំងអស់នឹងធ្វើកំហុសម្ដងហើយម្ដងទៀតយើងមិនមែនតែប្រឈមមុខជាមួយអ្នកមានអំណាចទេជាពិសេសប្រឈមមុខជាមួយអ្នកដែលយើងគ្រប់គ្រងហើយការប្រឈមមុខទៅអ្នកគ្រប់គ្រងនោះគឺយើងចង់ឲ្យអ្នកនឹងមានឥទ្ធិពលហើយមានចំហរឹងមាំដើម្បីកុំឲ្យចាញ់គេណាដូច្នេះខ្ញុំយល់ឃើញថាកម្មវិធីមតិពិបាកនោះគឺសំខាន់បំផុតពីព្រោះយ៉ាងហើយណាយើងមានសិទ្ធិនិយាយប៉ិនខ្ញុំនិយាយឡើងវិញម្ដងហើយម្ដងទៀតឥឡូវមិនដូចមុនទេណាសេរីភាពកាន់តែធៀបទៅធៀបទៅពីព្រោះមានច្បាប់កាលមុនយើងអាចនិយាយខុសត្រូវអីគេអត់ចាប់ចងអីយើងកើតទេប៉ិនឥឡូវនោះតើយើងនិយាយអ្វីមួយដែលគេគិតថាវាមិនត្រូវគេយកយើងដាក់គុកបងអានោះប្រយ័ត្នមែនតើណាហើយមិនមែនលោកធំឯងនឹងមានទោសទេគឺខ្ញុំធំបំផុតអ្នកទទួលឲ្យលោកធំឯងស្រែកនៅលើនឹងអានឹងក៏ខ្ញុំជួបមុខដែរដូច្នេះជួនកាលមានអ្នកខ្លះឯងចាក់សាំងឲ្យហើយសុខចិត្តទនីខុសត្រូវបើមានបញ្ហាអីឯងចូលគុកនៅតែជាឯងទៀតណាមកសងដូនដូចអត់មានធ្វើអីណាមកដូនដូចខ្លាចប៉ិនមិនបញ្ហាទេនិយាយទៅប៉ិនខ្ញុំសូមឲ្យយើងធ្វើការពិចារណាហើយឥឡូវខ្ញុំសូមជម្រាបឲ្យបានជ្រាបពីមុនខ្ញុំចំណាយពេល2ម៉ោងឲ្យយើងនិយាយឥឡូវហ្នឹង3ម៉ោងប៉ុន្តែឥឡូវហ្នឹងខ្ញុំខំតស៊ូណាស់ចង់ឲ្យយើងបើមានសមត្ថភាពឲ្យ4ម៉ោងឲ្យ4ម៉ោងប៉ុន្តែឥឡូវហ្នឹងខ្ញុំមានការសោកស្ដាយខ្ញុំដកមក2ម៉ោងវិញហើយពីមុនខ្ញុំអត់មានលុយចាក់សាក់
ហើយអត់មាននរណាមួយមានចិត្តចូលរួមចាក់សាំងខ្ញុំមិនចូលចិត្តទាខ្ញុំមិនចូលចិត្តអំពីនាវខ្ញុំចូលចិត្តអ្នកស្ម័គ្រចិត្តខ្ញុំឥឡូវខ្ញុំនិយាយថាចាប់តាំងពីស្អែកពេលព្រឹកម៉ោង6កន្លះដល់ម៉ោង7កន្លះអានឹងមានកម្មវិធីមតិភិបាលដល់ដែរហើយម៉ោង6ដល់ម៉ោង7អានឹងមតិភិបាលដល់ដែរប៉ុន្តែម៉ោង4នោះខ្ញុំសូមលុបហើយគឺវិសុចាប់ផ្ដើមផ្សាយពីម៉ោង5ទៅខ្ញុំដកមកម៉ោង7ដូច្នេះខ្ញុំអត់មានដែលកັບតែជឿលោកគឺយានហើយខ្ញុំក៏មិនដែលប្រព្រឹត្តអ្វីឲ្យខុសច្បាប់ហើយដូច្នេះថវិការបស់ខ្ញុំមានកំណត់ឥឡូវគឺកំណត់នោះគឺទៀបមែនតើសូមជាប្រាប់ចាស់ណាបាទសូមអរគុណបាទអរគុណពូ